បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអូយបងប្អូនហើយបាទភ្ញៀវភ្ញៀវភ្ញៀវច្រើនមែនតើបាទ150តុកជាងបាទបងប្អូនបាទតែអ្វីដែលសំខាន់បាទគឺម៉ោង4បងប្អូនម៉ោង4ជាងឯណាភ្ញៀវមកបដាបដាបាទឡើងចង់10 20តុកហើយហើយទូទៅតន្ត្រីយើងធម្មតាទេបងប្អូនបាទម៉ោងចាប់ពីម៉ោង5កន្លះបាទមានភ្ញៀវចូលបដាបដាយើងឃុំរោងណាបាទយើងអាច6អីយើងលេងហើយបាទឬមួយអាចមុនម៉ោង6បន្តិចបន្តួចតែនេះអត់ទេបងប្អូនអើយបាទបាទនៅខាងខេត្តព្រៃវែងយើងបាទព្រៃវែងយើងខាងពីមជណាមិនដឹងថាខាងបាភ្នំឬមួយខាងផ្សេងផ្សេងទៀតយ៉ាងណាទេប៉ុន្តែខាងបាទខាង ខាងពីមជយើងបាទគឺម៉ោង4ជាងបាទគឺភ្ញៀវមកច្រើនតុកហើយបាទពេលអញ្ចឹងម្ចាស់កម្មវិធីធម្មតាគាត់ឃើញភ្ញៀវមកគាត់មានអារម្មណ៍ថាខ្លាចចិត្តភ្ញៀវអញ្ចឹងណាព្រោះចង់ឲ្យភ្ញៀវបានមើលតន្ត្រីស្រាប់មួយតន្ត្រីបាទប្រគំជូនប៉ុន្តែធម្មតាយើងសម្របសម្រួលយ៉ាងណាក៏វាអត់ទាន់ដែរដោយសារយើងចាប់ផ្ដើមម៉ោង5កន្លះអីទៅបានយើងចាប់ផ្ដើមឃុំរោមអីអញ្ចឹងណាអាច6យើងបានយើងអាចបានលេងតែដោយសារនិយាយទៅគឺខ្ញុំអត់សូវបានទៅលេងខាងព្រៃវែងដែរវាមានទីតាំងខុសៗគ្នាអញ្ចឹងណាបាទមានភ្ញៀវចូលលឿនចូលយឺតយើងពិបាកដែរប៉ុន្តែ សារសារក្រោយទៀតយើងនឹងព្យាយាមឲ្យបានល្អបាទយើងនឹងដឹងយើងដឹងមុនអញ្ចឹងយើងស្រួលរៀបចំបាទយើងរៀបចំជូនឲ្យបានមុនម៉ោងតាមជាវបាទអត់អីទេសំខាន់ឲ្យតែយើងទៅជាមួយម្ចាស់កម្មវិធីត្រូវគ្នាបាទហើយជាក់ស្ដែងបងប្អូនមើលឃើញបាទបាទបងប្អូន DJ បាទមកចាក់បាទខ្ញុំរៀបចំជូនតែម្ដងបាទរៀបចំខ្សែរៀបចំអីមួយ set បាទហើយខ្ញុំមួយបងប្រុសពិធានាក៏បានទៅចែកគ្នាអីច្រើនហើយមុនឡើងឆាកអីបាទមានបងប្អូនស្រីបាទគាត់នៅកតកម្មមួយគ្នាដែរណានៅថោនបាទបងស្រីបាទជីតាបាទគេម្ចាស់បាត់ធ្វើអីដឹងខ្លួនឯងហើយបាទបានទៅចូលរួមដែរតែគាត់ទៅចូលរួមជាភ្ញៀវកិត្តិយសត្រូវជាមិត្តភ័ក្តិជាមួយនឹងកូនកំមុំបាទបាទបងពេជ្រឋានាក៏ទៅជាមួយតន្ត្រីតែម្ដងបាទជាតារាកិត្តិយសពិសេសសម្រាប់កម្មវិធីតែម្ដងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងមនុស្សម្នាមើលច្រើនណាស់បងប្អូនអើយឃើញក្នុងវីដេអូអញ្ចឹងបាទមកមើលច្រើនណាស់បងប្អូននេះខ្ញុំថតរៀងអស់ខ្លះហើយបាទគាត់នៅច្រើនណាស់អឺជាមួយនឹងបាទគាត់មកគ្រប់ត្រូលបាទអូមើលបងប្រុសពេជ្រឋានាផងមើលអីផងបាទហើយបត់ខ្ញុំថ្ងៃហ្នឹងដាក់បត់ច្រើនបត់ដែរសម្បត្តិគាត់ចូលចិត្តដែរគាត់មកប្រាប់ឲ្យថតរូបជុំគ្នាអញ្ចឹងណាបាទហើយបងប្អូនទាំងអស់គ្នាឥឡូវយើងត្រឡប់មក promotion តន្ត្រីវិញណាបាទគឺបងប្អូនឃើញទីតាំងបាទនៅភ្នំពេញក៏ក៏មានហើយទីតាំងនៅខាងស្រុកមុខកំពូលបាទខាងកាកោក៏យើងមានដែរហើយទទួលគឺមកអែមជូនបងប្អូនណាបាទកញ្ចប់ត្រឹមតែតម្លៃពិសេសបាទសម្រាប់ចាប់ពីវីដេអូនេះទៅបាទបងប្អូនឃើញវីដេអូតាក់ទងតាមវីដេអូនេះគឺតម្លៃពិសេសកញ្ចប់ត្រឹមតែ1000ដុល្លារជាងទេបងប្អូនទទួលបានពិធីករ2នាក់តារាចម្រៀងប្រុសស្រីបាទស្រី3ប្រុស3បាទអមជាមួយនឹងតារាល្បីបាទបងប្អូនអាចបាទយកបានមួយរូបអញ្ចឹងណាបាទអញ្ចឹងរូបណាក៏បានដែរបងប្អូនបងប្អូនអាចតាក់ទងបានប្រម៉ងបានអញ្ចឹងចប់តម្លៃ1000ដុល្លារជាងនេះហើយយើងមានឈុតអកកដងបាទខ្នាតអកកដងមានខ្នាតតូចបាទលក្ខណៈគ្រួសារ4 5តុក10តុកមកអែមជូនហើយបងប្អូនក៏អាចបាទតំណែងជាមួយខ្ញុំបាទតម្លៃពិសេសបាទតាមចុងភៅណាបាទចុងភៅបងអ៊ីមហេងរិទ្ធណាបើបងប្អូនតាក់ទងយកតាមរយៈខ្ញុំបាទគឺមានតម្លៃពិសេសជូនបាទដោយសារខ្ញុំជាមួយគាត់គឺគេហៅថាសហការការងារមួយគ្នាទៅវិញទៅមកអញ្ចឹងធម្មតាទេខ្ញុំស្គាល់គាត់ស្និទ្ធតម្លៃក៏ពិសេសជូនអតិថិជនសម្រាប់យកអកកដងខ្ញុំដែរចឹងបងប្អូនធ្វើការរួសរាន់កក់ទុកជាមុនសម្រាប់បងប្អូនដែលមានកម្មវិធីចាប់ពីឥឡូវនេះរហូតដល់ខែបាទ10ខែ11វិញណារដូវកាលថ្មីបាទអាចកក់ប្រាប្រាពួកខ្ញុំរងចូលប្រាប្រាបងប្អូនហើយតម្លៃសម្រាប់ចាប់ពីខែ10ឡើងទៅគឺពិសេសជាងឥឡូវឥឡូវទៀតព្រោះឥឡូវវាគីគីហើយចឹងបងប្អូនអរគុណបងប្អូនមានប៉ុណ្្នឹងឯងបងប្អូនអាចតាមដានទស្សនាវីដេអូអរគុណសម្រាប់ការទស្សនាវីដេអូទាំងអស់គ្នាអរគុណច្រើន bye bye. ប្រ